មីសុវណ្ណអញនឹងយករត់ចេញពីញ៉ៃនេះបានអ្នកចាំមើលទៅអូយរត់ អឺអាលីនអាលីនមកនឹងទៅអីហ្នឹងថៃមកទិញអីដែរមែនហ្នឹង អូយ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 ឈឺបាននេះរត់អូយសំអប់រត់មួយ អើអាលីនអុយអុយអាលីនទៅអីហ្នឹងអុយ រត់មកខ្ញុំឈឺក្បាលពេកខ្ញុំសុំទោសហ่ะ អុយអាលីនអុយអេអាលីនលេងឲ្យខ្ញុំមកយើងខ្ញុំខ្ញុំខ្ញុំអាចដើរទៅខ្លួនឯងបាន ពីរអ្នកនេះពិតជាមិនចេះខ្មាស់គេមែនមើលចាស់ពីរអ្នកហ្នឹង នឹងប្រាប់ពីតួចិនបងយ៉ាងណានឹងទៅថាស្រឡាញ់ចង់ក្បែរលើពីព្រៀងសង្សារ អើយទំទិញម៉ូតូថ្មីនេះទំទិញម៉ូតូថ្មីអញ្ចឹងឲ្យលាបសំណាងចូលមកនេះអូយអាមួយណៃតាមួយហៅអួតវាតិចមើលអេអាសវណ្ណអឺអានេះម៉ូតូណាគេណាអូម៉ូតូនោះម៉ូតូយើងទំទិញហ្នឹងណាអូយលយម៉ែមានលុយសុទ្ធទិញម៉ូតូទៀតហើយម៉ូតូឡើងថ្មីច្រងអូយថ្មីច្រងបង្កើតយកស្អីអស់តែ40ម៉ឺនហ្នឹងម៉ូតូកាចាស់មួយហ្នឹងងឯងសំណាងឲ្យមានលុយទិញហ៎ ម៉ាក់កូនជំរាបលាទៅរៀនសិនឯណា អឺកូនផុសសម្រាប់ចិត្តម៉ាក់បាយបាយកូន បាទបាយបាយអ្នកម៉ាក់ហើយដល់យពាក់មុខខ្មៅនោះមកហើយនេះអេតែយើងត្រូវគិតពីគេថាអីគេមិនមែនត្រូវជាអីនឹងយើងផងអូយអុយចំអូយអើម៉ូតូណាគេនេះហ៎ឡើងកាចាស់ទាត់ចោលមួយលើហ្នឹងហើយអូដល់ថាឯងហៅចូលទៅស៊ូពីអ្នកនោះមើលអេអាមួយនិយាយថាម៉ូតូនោះម៉ូតូរបស់ណាគេហ្នឹងម៉ូតូអាមួយឯងមែន អឺអឺអឺអត់ទេអត់ទេម៉ូតូអាសុវណ្ណតា ហឺម៉ូតូឡើងកាចាស់ខ្ញុំមិនប៊ីសទាត់ចោលតា នោះហើយនិយាយចាំបាច់មានដែរម៉ូតូខ្ញុំតា នេះហើយបានម៉ូតូអេតចាយមកពីណាហ្នឹង ម៉ូតូខ្ញុំតាម៉េចកុំមកចេះរឿងខ្ញុំជីវិតខ្ញុំណាបាក់នេះមិនសោចទៀតណាធំប៉ែឡើយ Hello សួស្តីបងប្អូនទាំងអស់គ្នាមកយូរហើយចា បាទអ្នកគ្រូមករៀនយូរដែរហើយហ្នឹង ចាគូកូទាំងអស់គ្នាឥឡូវនេះថ្នាក់យើងមានសិស្សថ្មីម្នាក់គេបានផ្ទេរសាលាមកពីសុវណ្ណអញ្ចឹងណាហើយគេមានឈ្មោះថាសុលីនឥឡូវលីនមកមកកូនចាជម្រាបសួរអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំជាសិស្សថ្មីដែលទៅតែផ្ទេរសាលាមកអញ្ចឹងអឺបើមានអីអីខុសឆ្គងអីបងអឺអ្នកអស់គ្នាសូមកុំប្រកាន់ខ្ញុំអីយីអាប៉ែនោះដូចជាស្អាតបកយអញត្រូវតាក់វាមួយសិនចាអញ្ចឹងកូនកូនសូមត្រៀមណាដោយសារតែអ្នកគ្រូដាក់លំហាត់ឲ្យធ្វើអញ្ចឹងបើណាគេធ្វើបានល្អជាងគេនឹងឈ្នះនឹងបានបន្ទុកច្រើនជាងគេហើយនឹងជាប់លេខ1អាហ្នឹងគឺជាកិច្ចការផ្ទះអញ្ចឹងកូនកូនអាចធ្វើនៅផ្ទះបានអញ្ចឹងអ្នកគ្រូសូមផ្ទះមុននេះណាអូយសប្បាយហើយត្រូវទៅឈ្នះត្រូវទៅឈ្នះយើងមិនត្រូវចាញ់គេទៀតទេត្រូវទៅជាប់លេខ1ត្រូវ អារិតខែនេះយើងត្រូវតែយកលេខ1ទៀតឲ្យបានកុំឲ្យចាញ់មីយពាក់មុខខ្មៅអីសោះខំប្រឹងឡើងអារិតខំប្រឹងខំប្រឹង កូនកូនមិញនេះអ្នកគ្រូនិយាយលេងទេឥឡូវអ្នកគ្រូមកវិញហើយអញ្ចឹងចាំអ្នកគ្រូប្រកាសលទ្ធផលអត់ អាអ្នកគ្រូមិញយើងខំតែស្វាយចិត្ត អ្នកជាប់លេខ1គឺកូនរ៉េ យេ អ្នកជាប់លេខ2គឺកូនលីនចាអរគុណអ្នកគ្រូអរគុណអ្នកគ្រូចំណែកឯអ្នកជាប់លេខ3គឺគឺកូនវ៉ាន់ចាអរគុណអ្នកគ្រូអញ្ចឹងកូនកូននាំគ្នាផ្ទះចុះណាអ្នកគ្រូសុំតែមុនហើយទីបំផុតហើយយើងឈ្នះសុកវ៉ាន់ស្អីមកខ្មៅហ្នឹងហើយទីបំផុតយើងឈ្នះហើយហើយយើងជាប់លេខ2ចូលត្បូងអឺសុកវ៉ាន់ណាកុំទៅចិត្តអីណាធ្វើមិនបាយជាប់លេខ2ហ៎អត់អីទេយើងចូលមកត្បូងយើងស្តាមលេខហែងថ្ងៃគ្មានសិទ្ធឈ្នះអញទេអាសុកវ៉ាន់ខែតមកនេះចឹងហើយអាមួយគុំតែមានរឿងឈ្លោះមួយគេអីយើងនៅតែស្ងៀមស្ងៀមតែយើងទៅបានហើយកុំតែមានរឿងមួយអ្នកគេវាអត់ល្អទេអឺគិតទៅហើយជាល្អណាស់ អូយមិនដូចជាពេលមុខខ្មៅសោះធ្វើឯងអីណាមកត្បូងឡើងចរិតខ្លះឡើងចឹងគិតទៅ អាលីនណាហ៊ានបកែហើយមិនដូចជាពាក់មុខខ្មៅទេហាមុខអាក្រក់ឲ្យចរិតអន់ទៀតណាមើលមើលមុខអាក្រក់ឲ្យចរិតអន់ទៀតហើយអត់បកែអីសោះពីពាក់មុខខ្មៅហ្នឹងចរិតអន់ណាអេឈប់បានហើយទៅទៅទៅខ្ញុំជួយជួយជាមួយទៅទៅទៅចេញ ហើយជាជួយជាមួយអ៊ីសុកវ៉ាហេនេះវាខ្វាន់ថ្ងៃហៀតថាឲ្យហៀតអត់ផងថ្ងៃជំរឿទៅអញនឹងវាយថ្ងៃឲ្យងាប់អញនឹងធ្វើបាបថ្ងៃហើយអាក្មួយនោះអញនឹងយកមកធ្វើភ័ក្រអញ អូអាលីនហេអាលីនអាលីន ចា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 អី ហើយមិនផ្លឹកអីគេមិញ អត់អីទេអត់អីទេអឺតោះរត់យើងទៅញ៉ាំអីខ្ញុំមកជិះរត់ទៅញ៉ាំអី អូបាច់កាន់ដៃខ្ញុំទេបាច់កាន់ដៃអាលីន តោះមួយយើងកុំមើលគេអីខ្ញុំតាហឹមតោះយើង